ស្ដីបងប្អូនសូមស្វាគមន៍មកកាន់PINខ្មែរPINខ្មែរថ្ងៃនេះមានចំណេះដឹងមួយគឺរបៀបបើកស៊ីមនៅពេលដែលយើងយកទូរស័ព្ទមកពីប្រទេសឯដំបងគឺវាអាចប្រើស៊ីមខ្មែរបានដែរដូចនេះចឹងខ្ញុំបើកបងប្អូនមើលនេះពេលនេះវា load យក hash key ឲ្យ hash key ហើយលើកសញ្ញា boot ឲ្យអញ្ចឹងគឺវាការបើកវាអញ្ចឹងគាត់ទៅបើកវាយ៉ាប់វាជាមុនបងប្អូនជួយទៅកាន់ការកំណត់បន្តទៅបងប្អូនយកពាក្យថាច្រើនទៀតបន្តទៅបងប្អូនជ្រើសពាក្យថាបណ្ដាញចល័តបន្តទៅបងប្អូនសូមចុចលេខឈ្មោះដំណើរការនេះមកនេះបងប្អូនចុចទៅហ្នឹងមកដល់ទៅបងប្អូនចុចអាកន្លែងμονឬមីនៅ3នេះដល់ទៅបងប្អូនជ្រើស APN ថ្មីនេះមកហើយបងប្អូនដាក់ឈ្មោះថាបងប្អូនប្រើមុតហ្វូនខ្ញុំប្រើមុតហ្វូនអញ្ចឹងមុតហ្វូនគឺយើងទេមក M E T F O N ហើយបងប្អូនចុចយកព្រមតែខាងក្រោមដាក់មកទីដាក់12ឯងចុចដូចគ្នាចឹង M E T F O N មានន័យថាមុតហ្វូនអញ្ចឹងបងប្អូនសូមចុចឡើងមីនុយ3ដែរបងប្អូនជ្រើសពាក្យថារក្សាទុកពេលនេះយើងអាចភ្ជាប់បានហើយអញ្ចឹងខ្ញុំសាកបើកអ៊ីនធឺណិតបងប្អូនមើលសិនអញ្ចឹងខ្ញុំបើកអ៊ីនធឺណិតមកវាគាត់ទី load hash key បងប្អូនជួយមើលខ្ញុំឃើញអត់ load hash key ឃើញនេះ hash key លើសញ្ញាបូកលេខស្វែហ្នឹងបងប្អូនមើលអញ្ចឹងនេះគឺមានចំណេះដឹងប៉ុណ្្នឹងអញ្ចឹងកុំភ្លេចជួយ Subscribe ឲ្យបងប្អូនចង់បាន JVL ឬទូរស័ព្ទអីតែទូរស័ព្ទវាអត់ stop អញ្ចឹងបងប្អូនចង់បាន JVL អីបងប្អូនអាចរកបានជាមួយនឹងការរកលុយតាម YouTube អីហ្នឹងអញ្ចឹងសូមអរគុណជួបគ្នាវីដេអូក្រោយ